បាទសួស្តីយើងចូលមកកាន់ចម្ពោះទី2សារធាតុរលាយនៅក្នុងទឹកនិងកម្លាំងអន្តរម៉ូលេគុលហើយមេរៀនទី2នេះគឺនិយាយអំពីកម្លាំងអន្តរម៉ូលេគុលតែម្ដងបាទអញ្ចឹងយើងចូលទៅកាន់មេរៀនរបស់យើងបាទចម្ពោះមេរៀនទី2កម្លាំងអន្តរម៉ូលេគុលគឺចំណុចទី1គឺយើងនិយាយអំពីការប្រៀបធៀបសមាសធាតុអ៊ីយ៉ុងហើយនឹងសមាសធាតុកូវឡង់យមសមាសធាតុអ៊ីយ៉ុងចំណុចទី1គឺភាគច្រើនជាអង្គធាតុរឹងនិងក្រាមហើយវាបង្កពីលោហៈនិងអលោហៈយើងស្គាល់នេះណាលោហៈនិងអលោហៈយើងមើលនៅក្នុងតារាងខួបហើយសម័យកាលសំតោសសីតុណភាពរលាយនិងរំពុះខ្ពស់ដោយសារកម្លាំងនៃសម្ព័ន្ធអ៊ីយ៉ុងគឺខ្លាំងជាងសម្ព័ន្ធកូវឡង់ហើយភាគច្រើនជាដង់ស៊ីតមានដង់ស៊ីតេខ្ពស់ដោយសារវាជាម៉ូលេគុលលោហៈហើយលាយចូលគ្នាដែលអាចបញ្ជ្រាបបានដង់ស៊ីតេខ្ពស់ហើយបញ្ច្រាស់មកវិញគឺសមាសធាតុកូវឡង់ដែលភាគច្រើនជាសារធាតុរៀននិងអូស្មានហើយបង្កពីអលោហៈនិងអលោហៈចំណែកអ៊ីយ៉ុងគឺមានលោហៈហើយនឹងអលោហៈចំពោះកូវឡង់គឺអលោហៈនិងអលោហៈសុទ្ធហើយមានសីតុណ្ហភាពរលាយនិងរំពុះទាបដោយសារកម្លាំងរបស់សម្ព័ន្ធកូវឡង់នឹងគឺខ្សោយហើយនឹងដងស៊ីតេទាបចំណុចទី2គេថាអ៊ីយ៉ុងដែលមានបន្ទុកផ្ទុយគ្នាប្រទីនគ្នាទៅវិញទៅមកតែគេចង់និយាយអំពីអីយើងមើលសមាធិអ៊ីយ៉ុងដែលផ្សំឡើងពីអ៊ីយ៉ុងវិជ្ជមានបន្ទុកបោនេះបាទវិជ្ជមានបន្ទុកបោនិងអ៊ីយ៉ុងអវិជ្ជមានបន្ទុកដកអ៊ីយ៉ុងដែលមានបន្ទុកផ្ទុយគ្នាមួយបោមួយដកនឹងគឺប្រទីនគ្នាទៅវិញទៅមកបង្កើតបានជាកម្លាំងអ៊ីយ៉ុងឬក៏គេហៅថាកម្លាំងអេឡិចត្រូស្តាទិកអ៊ីយ៉ុងដែលមានទំហំតូចចូលផ្សំគ្នាបង្កើតបានជាសមាសធាតុដែលមានចំណុចរំពុះខ្ពស់ជាងអ៊ីយ៉ុងដែលមានទំហំធំហេតុអ្វីអញ្ចឹងកាលណាម៉ូលេគុលវាតូចគឺវាចូលបានហាប់ណែនជាងពេលវាផ្សំគ្នាទៅគេថាឧទាហរណ៍សូដ িয়াম ក្លរូមានចំណុចរំពុះខ្ពស់ជាងប៉ូតាស្យូមក្លរូបើយើងមើលនៅក្នុងតារាងខួបសូដ িয়াম ក្លរូគឺមានម៉ូលេគុលគឺលេខលំដាប់តូចហើយម៉ូលេគុលអាតូមរបស់វាគឺតូចជាងប៉ូតាស្យូមចំណុចបន្ទាប់ទៀតគឺថាសមាសធាតុបង្កពីអ៊ីយ៉ុងដែលមានបន្ទុកធំបើយើងគិតទៅលើបន្ទុកគឺបន្ទុកដែលធំមានចំណុចរំពុះចំណុចរំពុះខ្ពស់ជាជាងធាតុដែលបង្កពីអ៊ីយ៉ុងដែលមានបន្ទុកតូចបាទអញ្ចឹងយើងមើលកាល់ស្យូមក្លរូបើយើងបំបែកមកគឺយើងបានកាល់ស្យូម2បូកហើយសូដ িয়াম យើងបំបែកមកគឺបានសូដ িয়াম បូកដូច្នេះកាល់ស្យូមមានចំណុចរំពុះខ្ពស់ជាងសូដ িয়াম ក្លរូបន្ទាប់ទៀតគឺយើងមើលកម្លាំងអន្តរម៉ូលេគុលវិញ
កម្លាំងអន្តរៈម៉ូលេគុលគឺប្រទីនគ្នាទៅវិញទៅមកដែររវាងម៉ូលេគុលនិងម៉ូលេគុលកម្លាំងអន្តរៈមកដែលគេយើងហៅថាជាកម្លាំងអន្តរៈម៉ូលេគុលគឺរវាងម៉ូលេគុលនិងម៉ូលេគុលអត់ដូចអ៊ីយ៉ងដែរគឺរវាងបន្ទុកហើយនិងបន្ទុកបាទកម្លាំងនេះអាចជាកម្លាំងឌីប៉ូលឬកម្លាំងរបាយលុនដុនបាទកម្លាំងទាំងពីរនេះអាចកើតមាននៅពេលដែលវានៅជិតគ្នានៅពេលដែលម៉ូលេគុល2នៅក្បែរគ្នាឧទាហរណ៍នេះម៉ូលេគុល1នេះម៉ូលេគុល1នៅពេលដែលវានៅក្បែរគ្នាគឺមានកម្លាំងអន្តរម៉ូលេគុលប៉ុន្តែបើសិនវានៅឆ្ងាយគ្នាគឺអត់មានទេបាទកម្លាំងនេះខ្សោយបាទកាលណាម៉ូលេគុលនៅកាន់តែឆ្ងាយគឺកាន់តែខ្សោយហើយសីតុណ្ហភាពត្រូវនៅជិតតម្លៃសូន្យដេកខាតគឺសូន្យដេកខាតមានប្រមាណ-273អង្សាសេនៅពេលដែលកាន់សីតុណ្ហភាពកាន់តែតូចគឺកម្លាំងនេះកាន់តែខ្សោយទៅយមម៉ូលេគុលដែលមានចំណុចរំពុះខ្ពស់ជាងមានកម្លាំងអន្តរម៉ូលេគុលខ្លាំងជាងចំណុចទី4គឺយើងនិយាយអំពីកម្លាំងរបាយលុនដុនកម្លាំងរបាយលុនដុនគឺជាកម្លាំងដែលប្រទាញរវាងម៉ូលេគុលនិងម៉ូលេគុលយ៉ាងនឹងហើយវាជាកម្លាំងអន្តរម៉ូលេគុលដែលមិនមែនជាម៉ូលេគុលប៉ូលីទេម៉ូលេគុលដែលមានម៉ាស់កាន់តែធំឬក៏មានអេឡិចត្រូនកាន់តែច្រើននោះកម្លាំងប្រទាញរបស់ម៉ូលេគុលនិងម៉ូលេគុលកាន់តែខ្លាំងដែរកម្លាំងប្រទាញកាន់តែខ្លាំងគឺចំណុចរលាយនិងចំណុចរំពុះកាន់តែខ្ពស់ឧទាហរណ៍យើងមើលប៉ង់តានគឺមានចំណុចរំពុះខ្ពស់ជាងមេតានដោយសារអីដោយសារវាមានម៉ាស់ម៉ូលេគុលរបស់វាធំជាងទោះជាយ៉ាងណាក៏ដោយគេថាកម្លាំងរបាយលុនដុននេះមានលក្ខណៈខ្សោយជាងគេបាទក្នុងចំណោមកម្លាំងអន្តរម៉ូលេគុលទាំងអស់អញ្ចឹងត្រូវចាំថាកម្លាំងរបាយលុនដុននេះបើសិនជាម៉ូលេគុលអតីមានកម្លាំងមានកម្លាំងអន្តរម៉ូលេគុលដតៃផ្សេងក្រៅពីរបាយលុនដុនគឺមានចំណុចរំពុះខ្ពស់ជាងដាច់ខាតពីព្រោះអីពីព្រោះរបាយលុនដុននេះគឺជាកម្លាំងដែលខ្សោយជាងគេក្នុងចំណោមកម្លាំងអន្តរម៉ូលេគុលទាំងអស់នេះដូច្នេះគេពិចារណាថានៅលើកម្លាំងអន្តរម៉ូលេគុលមួយនេះតែងតែមានករណីម៉ូលេគុលមិនប៉ូលីប៉ុណ្ណោះបើសិនជាម៉ូលេគុលប៉ូលីវាមានកម្លាំងអន្តរម៉ូលេគុលផ្សេងទៀតដូច្នេះវាប្រកបជាប្រៀបធៀបមកគឺវាខ្ពស់ជាងកម្លាំងដែលមានត្រេលបាយលុនដុនទេដូច្នេះម៉ូលេគុលដែលមានប៉ូលីយើងគិតទៅលើលបាយលុនដុនមុនគេយើងមើលតទៅទៀតគឺកម្លាំងឌីប៉ូលឌីប៉ូលឯតកម្លាំងឌីប៉ូលឌីប៉ូលនៅពេលដែលម៉ូលេគុលឌីប៉ូលមានប៉ូលជាម៉ូលេគុលដែលអាតូមក្នុងម៉ូលេគុលមានអេឡិចត្រូអវិជ្ជមានខុសគ្នាមានតែម៉េចអាតូមនៅក្នុងម៉ូលេគុលមានអេឡិចត្រូអវិជ្ជមាន
ខុសគ្នាឧទាហរណ៍ដូចជា molecule carbonyl គឺមានអុកស៊ីសែនហើយនិងកាបូនអញ្ចឹងអេឡិចត្រូនវិជ្ជមានខុសគ្នាទាំងម៉េចអុកស៊ីសែនវាទាញយកអេឡិចត្រូនអញ្ចឹងវាមានបន្ទុកដកហើយកាបូនវាបាត់អេឡិចត្រូនគឺវាមានបន្ទុកបូកអញ្ចឹងមានន័យថាអេឡិចត្រូនត្រូវទាញមកខាងអុកស៊ីសែននេះអុកស៊ីសែនកម្លាំងឌីប៉ូលឌីប៉ូលនេះគឺកើតរវាងប៉ូលអវិជ្ជមាននៃម៉ូលេគុល1និងប៉ូលអវិជ្ជមានប៉ូលវិជ្ជមានបាទបន្ទុកបូកនេះជាមួយនឹងប៉ូលដែលមានបន្ទុកដកនៃម៉ូលេគុល1ទៀតអញ្ចឹងត្រូវតែមានម៉ូលេគុល2បាទហើយកាលណាម៉ូលេគុលកាន់តែប៉ូលីភាពវាកាន់តែខ្ពស់ជាងកម្លាំងឌីប៉ូលកាន់តែខ្លាំងកម្លាំងឌីប៉ូលកាន់តែខ្លាំងនោះចំណុចរលាយនិងចំណុចរំពុះក៏វាកាន់តែខ្ពស់ដែរហើយកម្លាំងឌីប៉ូលធំជាងកម្លាំងរបាយលុនដុនត្រូវចាំព្រោះរបាយលុនដុនគឺតូចជាងគេបង្អស់គេអាចហៅថាកម្លាំងរបាយលុនដុនជាកម្លាំងឌីប៉ូលអន្តងក៏បានដែរចំណុចបន្ទាប់ទៀតគឺលេខ6និយាយពីសម្ព័ន្ធ hydrogen សម្ព័ន្ធ hydrogen គឺជាកម្លាំងអន្តរម៉ូលេគុលដែរបាទមិនមែនជាសម្ព័ន្ធទេតាមពិតវាជាកម្លាំងអន្តរម៉ូលេគុលរវាងម៉ូលេគុល1និងម៉ូលេគុល1ដែលកើតឡើងរវាងអាតូម hydrogen នៃម៉ូលេគុល1ជាអាតូម hydrogen នេះអាតូម hydrogen នេះខ្ញុំសរសេរស្អាតបន្តិចអាតូមអ៊ីដ្រូសែនរបស់ម៉ូលេគុល1ជាមួយអាតូម1បាទក្នុងម៉ូលេគុលផ្សេងទៀតដែលមានកម្រិតអេឡិចត្រូអវិជ្ជមានធំមានឯគេដូចជាធាតុអាសូតអុកស៊ីសែនហ្វ្លុយអ៊ុនជាដើមកម្លាំងអន្តរកម្មនេះគឺយើងអាចសរសេរថាឧទាហរណ៍ថា A ជាម៉ូលេគុល1ហើយ B ជាម៉ូលេគុល1ដូច្នេះយើងមានអ៊ីដ្រូសែននៅចំកណ្ដាលហើយយើងសេះចុចដូច្នេះវាមានបញ្ជាក់ថាជាកម្លាំងជាសម្ព័ន្ធអ៊ីដ្រូសែនបាទយើងចាំសម្ព័ន្ធអ៊ីដ្រូសែនគឺជាកម្លាំងអន្តរម៉ូលេគុលបាទអញ្ចឹងនៅពេលយើងចង់សេះសម្ព័ន្ធអ៊ីដ្រូសែនយើងត្រូវសរសេរម៉ូលេគុលនឹងចុច A បាទយើងមើលឧទាហរណ៍ម៉ូលេគុលទឹកអុកស៊ីសែនមានអេឡិចត្រូអវិជ្ជមានធំហើយ hydrogen កន្លែងនេះគឺរបស់ molecule ទឹកមួយផ្សេងទៀតហើយកន្លែងនេះជាសម្ព័ន្ធ hydrogen ដូចគ្នាចឹងដែរនៅពេលដែល molecule អាម៉ូញ៉ា2ក៏អាចបង្កើតសម្ព័ន្ធ hydrogen កន្លែងនេះផងដែរ molecule អាម៉ូញ៉ានិង molecule ទឹកក៏អាចបង្កើតសម្ព័ន្ធ hydrogen ផងដែរនិយាយទៅឲ្យតែមាន molecule ដែលមានអេឡិចត្រូអវិជ្ជមានធំហើយនឹងម៉ូលេគុលមួយដែលមានអ៊ីដ្រូសែនគឺអាចបង្កើតសម្ព័ន្ធអ៊ីដ្រូសែនបានដូចជាអាស៊ីតហ្វ្លុយអូរីត្រិកជាមួយនឹងអាម៉ូញ៉ាក៏បង្កើតសម្ព័ន្ធអ៊ីដ្រូសែនបានដែរជាងកន្លែងនេះគឺជាសម្ព័ន្ធអ៊ីដ្រូសែនឡើយយើងមើលលំហាត់គំរូគឺថាយើងមើលលំហាត់គំរូសិនគឺថាចូលកំណត់កម្លាំងអន្តរម៉ូលេគុលសម្ព័ន្ធអ៊ីដ្រូសែននៃគូសមាសធាតុខាងក្រោមក
អាស៊ីតប្រូអ៊ីដ្រូសែនប្រូមូឬក៏អាស៊ីតប្រូមិកជាមួយនឹងអ៊ីដ្រូសែនសុលភួរហើយខជាមួយនឹងក្លរជាមួយនឹងបាទអឺ3តេត្រាប្រូមូក្លរមេតាន no តេត្រាប្រូមូកាបូនពីពូវីជាកាបូនហើយអមញាក់នឹងទឹកជាងយើងបានណត់មក HB បាទឬក៏ hydrogen bromide ឬក៏ acid bromic គឺវាជាកម្លាំងអន្តរម៉ូលេគុលអីគឺជាកម្លាំងអន្តរម៉ូលេគុលពីគេវាមានអ៊ីដ្រូសែនអញ្ចឹងហើយមានម៉ូលេគុលមានអេឡិចត្រូវិតាមីនធំហើយជាមួយនឹង SP អញ្ចឹងគឺសម្ព័ន្ធអ៊ីដ្រូសែនអានេះកម្លាំងអន្តរម៉ូលេគុលអីគេ Cl2 Cl Cl និង Cl អត់មានពីរទេហើយមួយទៀតកាបូនប្រូម៉ូបួនអឺខ្ញុំលុបអានេះចោលពីព្រោះវាអញ្ចឹងសរសេរប្រូម៉ូ4តែប៊ិចនឹងពិបាកសេអឺយើងមាន CL CL ជាមួយនឹង C ប្រូមអូសានខ្ញុំដាក់នេះ3អញ្ចឹងហើយនេះប្រូមមួយទៀតខ្ញុំដាក់3អត់កើតទេកាបូន1 2 3 4ប្រូមបាទអញ្ចឹងបើយើងគិតថាម៉ូលេគុលនឹងប៉ូលីទេអត់ប៉ូលីទេអញ្ចឹងកម្លាំងអន្តរម៉ូលេគុលរបស់វាប្រកបជារបាយលន្ដល់ហើយជាមួយអាមញាក់ហើយនឹងទឹកគឺសម្ព័ន្ធអ៊ីដ្រូសែនណាឥឡូវយើងមើលមួយចម្លើយខាងក្រោមត្រូវទេគេថាអ៊ីដ្រូសែនប្រូម៉ូហើយនឹងអ៊ីដ្រូសែនសុលភួរជាម៉ូលេគុលប៉ូលីដូច្នេះកម្លាំងអន្តរម៉ូលេគុលទាំងពីរជាកម្លាំងឌីប៉ូលឌីប៉ូលហើយវាមានកម្លាំងរបាយលន្ដនផងដែរបាទអញ្ចឹងមានន័យថាគេរាប់ទាំងលបាយឌីប៉ូលឌីប៉ូលហើយនឹងកម្លាំងលន្ដនហើយចំណុចខគេថាម៉ូលេគុលនេះមានប៉ូលីទេដ
្ចឹងមូលគឺទាំងពីរគឺជាគឺមានកម្លាំងរបាយលុនដុនតែមួយគាត់ហើយកន្លែងនេះគេថាអាមញាក់ហើយនឹងទឹកគឺជាមូលគ្រីប៉ូលីបាទដូច្នេះកម្លាំងពីរគឺកម្លាំងឌីប៉ូលនិងកម្លាំងហើយក៏វាមានសម្ព័ន្ធអ៊ីដ្រូសែនចឹងយើងមើលមេរៀននឹងចប់តែប៉ុណ្ណេះបាទ